ໃນກໍລະນີ1ទៀតນະពាក់ព័ន្ធទៅនឹងກृងញៀນនោះដែរគឺສະມາທិកជំនាញ caria ຫຼາຍប្រຊັງការជួយດෝមនុស្សໃນកងរីອາວຸດហັດរេធនីប្រុសពេញបានបញ្ជូនជនម្នាក់ទៅតុលាការហើយពាក់ព័ន្ធទៅនឹងບົດរំលោភការប៉ុនប៉ងរំលោភសាបសន្ធវៈទៅលើនារីម្នាក់នៅក្នុងបន្ទប់ជួលជននេះឈ្មោះមឿននារីស្មីអាយុ 18ឆ្នាំជាកម្មករសំណងសុកកំណើតប្រៃវែងឯណោះតែទៅស្្នាក់នៅរោងកម្មករក្នុងបរិយមួយកន្លែងក្នុងខណ្ឌច្បារអំពៅដោយគេថាកាលពីម៉ោង3ទៀបភ្លឺណែរស្មីនេះគេដេកអត់លក់តែដេកមិនលក់ហ្នឹងក៏រើសអរសោះគេងើបឡើង ងើបនឹងដើសំដៅទៅរោបន្ទប់របស់នារីម្នាក់ហើយនារីម្នាក់នោះគឺជាកម្មករសំណង់ដែរហ្នឹងដាល់ដាទៅដល់មុខបន្ទប់របស់នាងហើយឃើញថាបន្ទប់នោះបានបិទជិតតែគាត់នេះដឹងដឹងថាខាងក្នុងមានមនុស្សនៅធ្វើការជាមួយគ្នាស្នាក់នៅតែមកប្លុកជុំគ្នាដឹងបន្ទប់ណាបន្ទប់ណី ក៏វាហែកទ្វាអត់ទេដៃខ្លាំងមកណាហើយទ្វាខ្វាឲ្យគេលូនងឺតងឺតគឺដូចថ្លែនចឹងលូនចូលទៅក្នុងបន្ទប់របស់នាងហើយក៏ឃើញនាងកំពុងតែដេកម្នាក់ឯងហើយនែមើលឃើញទៀតហ្នឹងម៉ោង3ហើយណាបន្ទប់គេបិទចិត្តមើលឃើញឯបែបនៅខែភ្លឺខែខ្នើតមែនណាដល់ឃើញនាងដេកតែឯងអស់នេះគេឃើញតែឱកាសល្អហើយទីកន្លែងឱកាសល្អហើយ បតាផ្លៅជុលមិនបានជុលតាមទ្វាហែកទ្វាជុលអើកោស្ទុះទៅឡើងពីលើនាងអោបនាងពីលើហ្មងមិនចាប់លើករឿងអង្គុយឲ្យបានអោបពីក្រោយណាគូស្ទុះទៅអោបនាងពីលើនៅវាលูกដៃកោសោបអីមិនកើតណាខ្លួននាងនៅលើក្ដារលើកន្លែងនោះអោបពីលើនាងហើយតែពេលនោះនាងដឹងខ្លួនដឹងខ្លួនមិនរើទេនាងអត់រើទេស្មារតីមមដែរ នាងដងខ្លួនក៏នាងចាប់យកកោអោវិញអត់ទៅបំរះទេក៏មកឲ្យកលិះគេចទៅណាតន់ចាប់ក្របបួយកោអោជាប់ហើយក៏នាងស្រែកញៃទៅមកមកឲ្យគេអាយបានលឺគេដឹងហើយពេលនោះក៏មានបងម្នាក់ដែលជាមេជាងដែលគេងនៅបន្ទប់ក្បែរនាងនោះក៏រត់ចូលទៅលើនាងស្រ័យក្នុងបន្ទប់រត់ចូលទៅមុខអូក៏ឃើញរាក់ស្មីហ្នឹងហាយ ក៏ជួយចាប់ហើយប្រកុលជូនទៅអាវុធហັດច្បាមពៅតែម្ដងលោកប្អូនរយៈស្មីនេះតាមការដឹងមកថាធ្លាប់បានប្រើប្រាស់គ្រុញញិនអស់រយៈពេលជាង1ឆ្នាំមកហើយអានេះអញ្ចឹងបានមក3មៀបភ្លឿដៃអត់លក់នេះលក់នៅអាជឺនេះបើតគ្រុញញិនទៅវាធ្វើឲ្យភ្នែកបាត់វាមិនចិត្តនៅក្នុងបញ្ចោភ្នែកហ្នឹងហ៎ភ្លឹសភ្លឹសភ្លឹស អ <laughs> <laughs> ចាប់ណានៃរົດប្រប្រមប្រព្រឹត្តក៏មានអីយ៉ាងនេះអានឹងបែកយូទឺអឺហើយអានេះអាគិតប៉ុនបေါងចង់ធ្វើអីហ្នឹងវាបានតែគិតដល់រឿងថាបើគេចាប់ទៅគុកច្រវាក់អីអឹងតែទៅចាប់គេឲ្យបានមកក្នុងមកគ្រាហ្នឹងណាដល់ចាប់ទៅមានអីគេចាប់វិញក៏ឲ្យជាប់ក្រឹបអឺស្គមដែរអូនដែរ8ដល់10ឆ្នាំគួសំណោះគេថាកាយសន្តិភាពគួរសារឲ្យបានមកមួនសុខភាពល្អទៅធ្វើការងារផ្សេងផ្សេង ហើយក៏យើងធ្វើឥឡូវការងារសំណងធ្វើបានកលៃធ្វើទៅមានកលៃស្នាក់ឲ្យស្រេចទៀតនោះមិនគុំមិនធ្វើមនុស្សយើងទៅពេលខ្លះជីវិតវាទៅជាអាប់អាប់នឹងក៏ដល់សារតែការជុលទៅខុសផ្លូវដែរបើជុលប៉ះផ្លូវល្អតើបីរឺហេតចាយទៅក៏បានមួយថ្ងៃបី២ម៉ឺនដែរតែថ្ងៃមកខ្ញុំជួបអ៊ំណាមរិយាក៏សាចូលទៅរឹសសបកកំប៉ុងអីនៅកលៃបលៀនយន្តហោះបាត់តបយន្តនេះ សុខក៏តបបានប្រហែលគាត់ថាអូនថ្ងៃណាទៅបាន30,000ទៅថ្ងៃណាក៏4 5000ទៅតែថ្ងៃណាទៅក៏ធ្លាក់ដែរត្រឹម20000ហើយអស់ត្រឹម20000ប្រមូលរើសតែសបកកំប៉ុងដាក់តែកញ្ឆេនក៏ធាក់កង់ដែរថ្ងៃណាទៅគេហៅហូបអីជាមួយទៅក៏បានមួយកំប៉ុងពីរកំប៉ុងទៅថ្ងៃណាឫជ្រុលដាក់អស់5កំប៉ុងបើដាក់កង់ទៅផ្ទះតែគាត់ថារោគប្រាក់រោគតែប៉ុណ្ណឹងឯង អឺនឹងមិនទៅចោះដើមអីធាក់កងបណ្ដាកងទៅក៏បានប្រាក់ដែរអឺចောင်းសម្រាប់សម្រាប់ទៅការនិយាយអីក្រិកគេអទៀតណាឃើញយើងទៅហ្នឹងក៏បានដូចជួយប្រមូលសម្រាប់គេអញ្ចឹងតែយើងប្រមូលក្នុងលក្ខណៈជាលុយអាយនេះធ្វើការសម្ងងកន្លែងមានហង់មានអីរោងស្នាក់ល្អទៅហើយមួយថ្ងៃ20,000ប្លាយ30,000ក៏យកទៅក៏ប្រឹងរៀនចំណាញចេះកអត់ចេះបូកចេះ ចាប់ជ្រីចេះធ្វើអីផ្សេងទៀតរៀបកោរៀបអីម៉ៅការ៉េខ្លួនឯងទៅទៀតវាដោះដាលតែມັນអញ្ចឹងបានតែប្រាក់តិចទួចទៅរោទៅតាមជក់វក់ឈួតឥឡូវជាប់គុករួមហ្មងគាត់មិនសល់ទេឲ្យតែជក់គ្រឿងញៀន